វ័យ32ឆ្នាំនៅមួស្ពីឈ្មោះជាអ្នកមេម៉ាយរឹងមាំសម្រស់ស្អាតសាច់ចំរយៈពេលចុងក្រោយនេះទូជាស្ពីឈ្មោះជាស្រីមេម៉ាយក្តីតែពិធីការនីនៅមួកាន់តែធ្វើឲ្យមហាជនអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍រូបរាងយ៉ាងខ្លាំងក្រោយពីរូបរាងសម្រស់របស់នាងហាក់ស្រស់ស្អាតប្លែកជាងមុនខ្លាំង លើពីនោះបើងាកទៅមើលការងារសិល្បៈឯណោះវិញនៅមួក៏កាន់តែទទួលបានទីផ្សារដូចដើមហើយម្យ៉ាងវិញទៀតមិនត្រឹមតែជាពិធីការនីនិងតារាសម្ដែងប៉ុណ្ណោះទេថ្មីៗនេះតារាស្រីរៀងតូចល្អិតរូបនេះក៏ទៅតែនឹងចេញបទចម្រៀងថ្មីៗផ្ទាល់ខ្លួនទៀតផងដោយឡែកបើក្រឡេកទៅមើលសម្រស់របស់អ្នកមេម៉ាយនៅមួមហាជនអ្នកគ្រប់គ្រងជាច្រើនប្រកាសជាបានធ្លាប់ឃើញហើយនិងសរសើរ ពីការថែរក្សាសម្រស់ស្រស់ស្អាតរបស់នាងដែលមើលទៅហាក់មិនចាស់ទៅណានោះឡើយបើទោះបីជានៅក្នុងឆ្នាំ2026នេះតារាស្រីរូបនេះមានអាយុដល់ទៅ32ឆ្នាំក្តីក្នុងនោះនោមត្រូវបានគេអ្នកគ្រប់គ្រងពលថានាងពិតជាពូកែថែរក្សាសម្រស់ឲ្យនៅក្មេងជាងវ័យមែនក៏ព្រោះតែបើមើលទៅនោមហាក់អាយុត្រឹមតែខ្ទង់20ឆ្នាំប៉ុណ្ណោះ ចាស់ប្រិមិត្តនឹងហៅថានោមគឺជាស្ត្រីមេម៉ាយម្នាក់បើទោះបីជាអាយុកាន់តែច្រើនបន្តិចមែនប៉ុន្តែសម្រស់គឺដូចក្មេងអាយុ20ឆ្នាំអញ្ចឹងគឺពិតជាស្រស់ស្អាតក្មេងជាងវ័យតែម្ដងដែលធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងជាច្រើនមានការកោតសរសើរពីភាពប៉ិនប្រសប់ហើយនឹងការថែរក្សាសម្រស់របស់អ្នកនាង ទាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB ដែលលីញូរបស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុចLike Share និងSubscribe លើឆានែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពីពេចសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា